អ្នកខ្លះគេថាមានសុខកញ្ញាមានសុខសភាចូលមកផលិតកម្មថោនដើម្បីមកយោងកណ្ណាពេជ្រទាំងដែលកណ្ណាពេជ្រជាអ្នកចរចាជាមួយមានសុខសភាដើម្បីចូលមកក្នុងផលិតកម្មថោន បាទ តែខ្ញុំមិនមែនជាមនុស្សអាត្មានិយមដើម្បីយកតារាចម្រៀងល្បីមកយោងខ្លួនឯងក្នុងក្នុងផលិតកម្មដែលខ្ញុំជួយកាន់ឲ្យតកែរបស់ខ្ញុំទេ បាទ គ្រាន់ថាយកមកដើម្បីយើងចូលរួមលើកស្ទួយផលិតកម្មមួយតែប៉ុណ្ណោះក៏ប៉ុន្តែក្នុងសាច់រឿង M Sorry នេះក៏ដូចគ្នាពេលដែលអ្នកចាត់ចែងឲ្យខ្ញុំសម្ដែងក៏ខ្ញុំប្រកែកជាដាច់ខាតគឺថាខ្ញុំអត់សុំអត់សម្ដែងដោយសារមិនមែនខ្ញុំមិនចង់ទេគឺចង់បំផុតតែខ្ញុំគិតថាសមត្ថភាពរបស់ខ្ញុំគឺមិនដល់នឹងអ្នកនាងនៃសុខសភា ថាចង់ឲ្យបបួលបងស្រីមានសុខភាពក៏មកចូលថនវិញទេបងមានចង់គិតមានគិតទេបង សម្រាប់អារម្មណ៍ពេលនេះនិយាយដូចខ្ញុំនិយាយចឹងអ្នកណាមិនចង់ជាងជាមួយនឹងមាសសុខសភា បាទ អ្នកណាមួយមិនចង់រួមការងារជាមួយនឹងមាសសុខសភាតែសម្រាប់ខ្ញុំមួយខ្ញុំក៏ចង់ដូចគ្នាតែខ្ញុំមើលពេលវេលានិងឱកាសនិងសមត្ថភាពសូម្បីតែ event មួយនេះក៏ត្រូវបានខាង agency ក៏ដូចខាងបងប្រុសអឺអឺខាងផាប់តាក់ទងមកក៏ខ្ញុំបានប្រាប់គាត់ថាបងអាចសួរភាសិនតើគាត់អាចមក perform បានអត់ បាទ ខ្ញុំឲ្យឱកាសទៅលើឲ្យឲ្យជាការសម្រេចរបស់ភាគ្រប់15ឆ្នាំដែលខ្ញុំស្គាល់គាត់គឺខ្ញុំបើសិនជាខ្ញុំជាអ្នកស្គាល់គាត់បែបនេះណាពេលដែលឡើង concert ខ្ញុំច្បាស់ជាសុំគាត់ណាភាជួយជ្រាបបទនេះមួយខ្ញុំមួយទៅបទនឹងល្បីណាខ្ញុំនឹងបានល្បីដែរ បាទ តែខ្ញុំអត់ដែរទេមិនមែនថាខ្ញុំថប់អីមិនដៃទេតែខ្ញុំគិតថាសមត្ថភាពយើងវានៅមានកម្រិតដូចខ្ញុំប្រើអញ្ចឹងអត់ចង់ឲ្យនឹងម្នាក់ដែលធ្លាក់ដោយសារក្នុងដៃរបស់យើងតែទាំងភាពជោគជ័យរបស់យើងទាំងពីរនាក់មិនទាន់មានបរាជ័យណាមួយឡើយ បាទបងកណ្ណា បាទវិសុកីឡា តែបានជួបបងនៅចៃដន្យនៅក្នុង TikTok TikTok Pub ហ៎ TikTok Pub មិនមែនក្នុង TikTok នៅក្នុងកាមេរ៉ាទូរស័ព្ទទេក្នុង TikTok Pub បាទ សួរថ្ងៃហ្នឹងខ្ញុំឃើញបងសុខភាពគាត់សក់ទឹកភ្នែកដោយសារជួបបងក្នុងថ្ងៃហ្នឹងឲ្យបង surprise surprise មក តាមពិតខ្ញុំក៏ surprise ហើយនឹងក៏រំភើបដូចគ្នាដែរព្រោះពីរអ្នកខ្ញុំនេះបទចម្រៀង I am sorry ផ្ទុកយ៉ាងនេះគឺចេញរយៈពេល15ឆ្នាំហើយតែខ្ញុំមានពេលវេលានៃការ perform មួយគាត់បានរយៈពេលតែ1ឆ្នាំតែប៉ុណ្ណោះហើយបទនេះគឺផ្ទុះល្បីហ្នឹងគឺបានតែមួយឆ្នាំដែលយើងជួបគ្នានៅឆាកតន្ត្រី14ឆ្នាំក្រោយមកគឺយើងអត់ដែលបាន perform fit មួយគ្នាអញ្ចឹងទេហើយសំខាន់គឺទោះបីនៅលើឆាកតន្ត្រីតែមួយក៏ដោយក៏ភាគាត់ជាងតែគាត់ខ្ញុំជាងតែខ្ញុំ បាទ ដោយសារប្រហែលជាពេលនោះយើងមានអឺអឺអឺសម្ពាធអឺវាពាក់ព័ន្ធសម្ពាធអឺព្រោះធម្មតាខ្ញុំជាតារាចម្រៀងពេលនោះគឺជាតារាចម្រៀងមួយដែលគេហៅថានៅទូចភាគាត់នៅលំដាប់លំដាប់ពោះ បាទ ដល់ពេលអញ្ចឹងគាត់ជាមួយខ្ញុំទៅមានបទផ្ទុះច្រើនអញ្ចឹងធ្វើឲ្យមានពាក្យចចាមអារាមគេអាចនិយាយថាភាមកនឹងមកយោងខ្ញុំថ្ងៃក្រោយភានឹងអាចធ្លាក់ដោយសារខ្ញុំ បាទ តែប្រការណាមួយហើយនេះគឺជាលើកទី1ដែលខ្ញុំនិយាយការពិតដែលពុកម៉ែបងប្អូនដែលទន្ទឹងរង់ចាំហេតុអីបានមិនឃើញមានសុខភាពនិងកណ្ណាពេជ្រអឺ perform មួយគ្នានៅពេលដែលបទចម្រៀងផ្ទុះផ្ទុះជាច្រើនតែនៅពេលនោះគឺខ្ញុំដឹងខ្លួនថាខ្ញុំអឺមានមានកម្រិតថាមួយមិនទៀបជាងភាចៃដន្យក៏លើព័ត៌មានពាក្យចាមរាមចឹងទៀតខ្ញុំសុខចិត្តដកខ្លួនឆ្ងាយពីចេញពីពីភាដោយមិនដែលចាប់ដៃគូគ្នាច្រៀងបន្តទៀតសូម្បីតែលើឆាកទោះបីឆាកជួបគ្នាក៏យកដែរមានបទ fit មួយគ្នាដែរ បាទ រហូតដល់ពេលដែលខ្ញុំត្រឡប់មកវិញនេះក៏មាន event ជាច្រើនដែលតាក់ទងជាមួយភាក៏យើងអត់ដែលបានជួបគ្នាដែរជាលើកទី1ដែលនៅ TikTok Pub ជាឱកាសមួយដែលល្អដែលភាគាត់អាចថាគាត់ទៅនេះហើយជាពេលវេលាដែលយើងបានជួបគ្នាសារជាថ្មីរយៈពេល14ឆ្នាំក្រោយនៃការជួបមិនដែលបានជួបគ្នាអញ្ចឹងខ្ញុំឃើញអារម្មណ៍គាត់អឺប្រហែលជារំភើបផង ហើយនឹងគាត់មិននឹកស្មានថាខ្ញុំមកក្នុងសម្លៀកពាក់បែបនេះផងដឹងថាយើងមកមក fit មួយគ្នាប្រហែលជាសម្លៀកពាក់អាវធំស្អាតអីចេះណា បាទបាទ តែខ្ញុំខ្ញុំមកនេះអញ្ចឹងគាត់គិតថាដូច15ឆ្នាំមុននេះឯខ្ញុំពេលដែលកំពុងតែដើរកាន់ពេញប៉ោងចេញទៅច្រៀងបទហ្នឹងក៏ខ្ញុំកំពុងមានអារម្មណ៍ថាជាតួអង្គមួយជាមួយនឹងអ្នកនាងមានសុខភាពក្នុងបទ I'm Sorry នោះដូចគ្នាដូចគ្នាអញ្ចឹងខ្ញុំមានអារម្មណ៍ថាមិញនេះ10 10 15នាទីនៃ3បទនៃការបង្ហាញជូននេះដូចខ្ញុំកំពុងតែសម្ដែង MV កាលពី15ឆ្នាំមុនលើទឹកដីកំពង់សោមអញ្ចឹង បងខ្ញុំវាអូដល់ខពេលខ្ញុំឃើញបងមកសម្ដែងនឹងបងសុខភាពមិញដូចកាលខ្ញុំនៅតូចខ្ញុំធ្លាប់មើលតាមហងតាមតាមវត្តណាចាក់បែបទៅចាក់ស្លាយដូចកុនអញ្ចឹងបងខ្ញុំខ្ញុំស្រកចុះខ្ញុំអ៊ូដើមកមិនថឹងតែបងបងមានសុខភាពទេគឺខ្ញុំក៏អញ្ចឹងដែរបងទឹកខ្ញុំស្រកចុះច័ន្ទក៏សួរថាកាមេរ៉ាមែនគាត់ថាគេឡើងទឹកខ្ញុំស្រកចុះខ្ញុំថាខ្ញុំនឹកអនុស្សាវរីយ៍ល្អល្អ បាទខ្ញុំខ្ញុំដូចគ្នាខ្ញុំក៏នឹកអនុស្សាវរីយ៍ល្អៗក៏មិនខុសពីភ្ញៀវកិត្តិយសដែលដែលនៅពោពេញនៅក្នុងផាប់ TikTok ផាប់មិញគាត់បានតាក់ដៃលង្ករំពងស្វាគមន៍នៃការត្រឡប់មកវិញរបស់ខ្ញុំបាទក៏ដោយការ fit ជាមួយគ្នាជាមួយនឹងអ្នកនាងមានសុខភាពអំបាយមិញនេះហើយខ្ញុំបាទពិតជាអរគុណមែនទែនតែរយៈពេល15ឆ្នាំនៃបទផ្ទុះហ្គាសមួយនេះនៅតែមានការដកក្នុងអារម្មណ៍ពុកម៉ែបងប្អូន បាទ ហើយខ្ញុំពិតជាអរគុណណាស់ហើយមិននឹកស្មានថាឈុតមួយកំ pl នេះត្រូវបានពុកម៉ែបងប្អូនចាំយ៉ាងច្បាស់នៅពេលខ្ញុំកាន់ពេញប៉ោងចេញមកបាទ ខ្ញុំនឹកខ្ញុំទឹកខ្ញុំស្រកចុះបង ព្រោះឯបទហ្នឹងវាធ្វើឲ្យចាក់ដល់ចាក់ដល់បបបើលោកខ្ញុំជា fan បងជាច្រើនហើយខ្ញុំក៏បាននិពន្ធនៅបទឲ្យបងទៀតហើយខ្ញុំមកជួបស្ពីបងតទៀតឃើញទស្សនភាពដែលបងពិបាកក្នុង MV ខ្ញុំដូចរឿងពិតចឹងខ្ញុំគិតចឹងខ្ញុំក៏សក់ទឹកភ្នែកចង់បង អឺ MV នេះតួប្រុសចាក់ចេញពីតួស្រីដោយសារគាត់មានបញ្ហារូបសម្បត្តិមិនល្អគាត់ដាក់ចាក់ចាក់ចេញចាក់ចេញ បាទ សម្រាប់ខ្ញុំដៃគូជាមួយគាត់គឺខ្ញុំជាជាប្រចាក់ចេញពីគាត់មែនតើគឺខ្ញុំមិនដែរអឺអ្នកខ្លះគេថាមានសុខអឺកញ្ញាមានសុខសភាចូលមកផលិតកម្មថោនដើម្បីមកយោងកណ្ណាពេជ្រទាំងដែលកណ្ណាពេជ្រជាអ្នកចរចាជាមួយមានសុខសភាដើម្បីចូលមកក្នុងផលិតកម្មថោន បាទ តែខ្ញុំមិនមែនជាមនុស្សអាត្មានិយមដើម្បីយកតារាចម្រៀងល្បីមកយោងខ្លួនឯងក្នុងក្នុងផលិតកម្មដែលខ្ញុំជួយកាន់ឲ្យតកែរបស់ខ្ញុំទេ បាទ គាត់ថាយកមកដើម្បីយើងចូលរួមអឺលើកស្ទួយផលិតកម្មមួយតែប៉ុណ្ណោះក៏ប៉ុន្តែក្នុងសាច់រឿង M Story នេះក៏ដូចគ្នាពេលដែលអ្នកចាត់ចែងឲ្យខ្ញុំសម្ដែងក៏ខ្ញុំប្រកែកជាដាច់ខាតគឺថាខ្ញុំអត់សុំអត់សម្ដែងដោយសារអឺមិនមែនខ្ញុំមិនចង់ទេគឺចង់បំផុតតែខ្ញុំគិតថាសមត្ថភាពរបស់ខ្ញុំគឺមិនដល់នឹងអ្នកនាងនៃសុខសភាតែអ្វីដែលភាពជោគជ័យរបស់ខ្ញុំនេះត្រូវបានពាក្យអាចារ្យម្ដាមនិងអ្នកមិនសប្បាយចិត្តនឹងភាពជោគជ័យរបស់ខ្ញុំបែរជាពង្រិចរឿងនេះទៅជារឿងថា អឺកញ្ញាមានសុខភាពទៅបានកណ្ដាពេជ្រយកមកលើកខ្លួនឯងទាំងខ្លួនឯងសំលេងមិនបានដល់នឹងមានសុខភាពនឹងអីចឹងទៅតែខ្ញុំទទួលស្គាល់ថ្ងៃនេះខ្ញុំនិយាយអស់ថាខ្ញុំទទួលស្គាល់រឿងមួយថាខ្ញុំសមត្ថភាពខ្ញុំមិនទាន់ដល់កំពូល បាទ អ្វីៗមិនទាន់អស់ចាដូចអ្នកទាំងអស់គ្នាឲ្យតម្លៃខ្ញុំអ្នកមួយចំនួនតូចដែលមិនសប្បាយចិត្តជាមួយខ្ញុំនឹងភាពរីកចម្រើនរបស់ខ្ញុំតែខ្ញុំបានសប្បាយចិត្តនៅពេលដែលសមត្ថភាពដ៏ទូចរបស់ខ្ញុំនេះបានចាត់ដៃគូជាមួយតារាចម្រៀងល្បីៗដូចជាអ្នកនាងមានសុខភាពអ្នកនាងសកលនីសាដូចតារាចម្រៀងច្រើនៗទៀតក៏ដូច rapper ថ្មីទៀតគឺខ្ញុំមិនដែលឲ្យតារាណាមួយដែលត្រូវបានសារព័ត៌មានថានៅពេលចាប់ដៃគូជាមួយកណ្ដាពេជ្រត្រូវបានធ្លាក់ជាប្រិយភាពឬក៏អស់ភាពល្បីល្បាញនោះទេនេះគឺជាភាពមោទនភាពរបស់ខ្ញុំហើយខ្ញុំចង់ប្រាប់ថាមនុស្សខ្ញុំជាអ្នកសិល្បៈតែខ្ញុំអត់ចេះសម្ដែងខ្ញុំនិយាយត្រង់ បាទ ហើយខ្ញុំចង់ប្រាប់ទស្សនិកជនឲ្យអស់ពេលនេះថាមិនមែនខ្ញុំមិនចង់ជាមួយមានសុខសភាទេតែនៅពេលដែលខ្ញុំឮពាក្យអាចារ្យម្ដងបែបហ្នឹងខ្ញុំសុខចិត្តដកខ្លួនមិនខុសពីបទអេមសូរីដែលខ្ញុំមិនស្អាតខ្ញុំដកខ្លួនចេញពីគាត់ បាទ មិនខុសពីតែសមត្ថភាពរបស់ខ្ញុំនៅនៅស្ទើរជាងគាត់ដែលខ្ញុំត្រូវតែពាក្យប្រើពាក្យថាគេប្រើពាក្យថាខ្ញុំតោងគាត់អញ្ចឹងខ្ញុំសុខផ្ដាច់ផ្ដាច់ដៃរបស់ខ្ញុំចេញពីគាត់បើសិនជាខ្ញុំអាចលងទឹកលងទឹកតែខ្លួនឯងកុំឲ្យតែលងមនុស្សម្នាក់ដែលគាត់ដល់កម្រិតកំពូលមួយ បាទសម្រាប់បងផ្ទាល់នៅពេលដែលបទបងវាថាធ្វើឲ្យមហាជនសក់ទឹកភ្នែកទាំងខ្ញុំវាចង់អស់គ្នាតើបងមានគិតថាចង់ឲ្យបបួលបងស្រីមានសុខភាពក៏មកចូលថនវិញទេបងមានចង់គិតមានគិតទេបង អឺសម្រាប់អារម្មណ៍ពេលនេះនិយាយដូចខ្ញុំនិយាយចឹងអ្នកណាមិនចង់ជាងជាមួយនឹងមាសសុកសភា បាទ អ្នកណាមួយមិនចង់រួមការងារជាមួយនឹងមាសសុកសភាតែសម្រាប់ខ្ញុំមួយខ្ញុំក៏ចង់ដូចគ្នាតែខ្ញុំមើលពេលវេលានិងឱកាសនិងសមត្ថភាពសូម្បីតែ event មួយនេះក៏ត្រូវបានខាង agency ក៏ដូចខាងអឺបងប្រុសអឺអឺខាងផាប់តាក់ទងមកក៏ខ្ញុំបានប្រាប់គាត់ថាបងអាចសួរភាសិនតើគាត់អាចមក perform បានអត់ បាទ ខ្ញុំឲ្យឱកាសទៅលើឲ្យឲ្យជាការសម្រេចរបស់ភាគ្រប់15ឆ្នាំដែលខ្ញុំស្គាល់គាត់គឺខ្ញុំបើសិនជាខ្ញុំជាអ្នកស្គាល់គាត់បែបនេះណាពេលដែលឡើង concert ខ្ញុំច្បាស់ជាសុំគាត់ថាភាជួយជ្រាបបទនេះមួយខ្ញុំមួយទៅបទនឹងល្បីណាខ្ញុំនឹងបានល្បីដែរ បាទ តែខ្ញុំអត់ដែរទេមិនមែនថាខ្ញុំថប់អីនឹងដៃទេតែខ្ញុំគិតថាសមត្ថភាពយើងវានៅមានកម្រិតដូចខ្ញុំប្រើអញ្ចឹងអត់ចង់ឲ្យនឹងម្នាក់ដែលធ្លាក់ដោយសារក្នុងដៃរបស់យើងតែទាំងភាពជោគជ័យរបស់យើងទាំងពីរនាក់មិនទាន់មានបរាជ័យណាមួយឡើយ បាទជាចុងក្រោយនេះសម្រាប់បងផ្ទាល់តើបងមានពីអ្វីខ្លះដើម្បីអរគុណទៅកាន់ fan fan ដែលគាត់ទ្រាំមិញគាត់យំបានគាត់យំច្រើនណាគាត់នឹកឃើញសំណោះអនុស្សាវរីយ៍ដ៏ល្អបង បាទ នឹងហើយ អឺជាចុងក្រោយខ្ញុំមានតែអរគុណរៀមដៃ10អរគុណដល់ TikTok Pub ដែលបានបង្កើតបរិយាកាសនេះមួយរំលឹកអនុស្សាវរីយ៍ឲ្យខ្ញុំបាន14ឆ្នាំក្រោយមកបានជួបជាមួយនឹងអ្នកអ្នកនាងមានសុខភាពលើឆាកមួយដ៏ធំដែលជាផាប់មួយដ៏ល្បីនៅកណ្ដាលទីក្រុងបឹងកក់ហើយខ្ញុំក៏អរគុណដល់អ្នកឧបត្ថម្ភកម្មវិធីអរគុណជាពិសេសគឺ fan ដែលស្រឡាញ់រាប់អានសម្រាប់លោកខ្ញុំបាទក៏ fan ដូចអ្នកនាងមានសុខភាពហើយជាពិសេសគឺ fan ដែលស្រឡាញ់ដោយក្តីពិតប្រាកដនឹងឲ្យតម្លៃនិងជាកម្លាំងចិត្តដល់សម្រាប់ខ្ញុំ ហើយក៏ខ្ញុំអរគុណដល់ពាក្យចចាមអារាមនិងពាក្យរិះគន់ខ្ញុំកន្លងមកដែលធ្វើឲ្យខ្ញុំរឹងមាំពេលដែលខ្ញុំកាន់តែប្រឡែងដៃអឺអ្នកនាងមានសុខភាពខ្ញុំកាន់តែភ័យខ្លួនឯងព្រោះយើងធ្លាប់មានឈ្មោះដោយសារមានសុខភាពបើសិនបើយើងអត់អត់អត់អ្នកនាងមានសុខភាពទៅយើងនឹងធ្លាក់ដូចនឹងពាក្យគេនិយាយយើងច្បាស់នឹងដូចគេនិយាយតែខ្ញុំបានពង្រឹងខ្លួនឯងមកដល់ថ្ងៃនេះទោះបីខ្ញុំមិនដល់កំពូលក៏ខ្ញុំដល់កម្រិតមួយដែលពុកម៉ែបងប្អូនបានស្គាល់ច្រើនខ្ញុំក៏សប្បាយចិត្តតែខ្ញុំអាចទប់ខ្លួនឯងបានទាំងពេលវេលា8ឆ្នាំពេលដែលប៉ាខ្ញុំឈឺ ខ្ញុំចាក់ជាឆ្ងាយពីសិល្បៈពេលត្រឡប់ចូលមកវិញរយៈពេល6 7ខែនេះក៏ត្រូវបានពុកម៉ែបងប្អូននៅតែគ្រប់គ្រងនេះហើយគឺជាភាពសប្បាយរីករាយបំផុតហើយមានតែម្រាមដៃ10ទេបាទគឺក្តីស្រឡាញ់មួយនេះបាទគ្មានពុកម៉ែបងប្អូនគ្មាន fan fan នឹងការឲ្យកម្លាំងចិត្តនឹងភាពអឺជំនះនៅពាក្យអាចារ្យអារាមដែលអាក្រក់អាក្រក់មកលើយើងនេះហើយទើបយើងមានថ្ងៃនេះហើយខ្ញុំមានតែពាក្យអរគុណហើយជូនជូនពរជួបតែសំណាងល្អហើយនឹងជោគជ័យហើយជូនពរឲ្យ មិត្តភក្តិខ្ញុំភាជួបតែសំណាងល្អហើយជូនពរគាត់នឹងជោគជ័យហើយអ្វីនឹងល្អល្អសម្រាប់គាត់ទោះបីក្នុងកលៈទេសៈណាក៏ដោយ។ បាទអរគុណបងអរគុណច្រើនបង។